ខ្ញុំបាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាបាទខ្ញុំបាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាបាទខ្ញុំបាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាបាទខ្ញុំបាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាបាទខ្ញុំបាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ទា
បានអប់រំឲ្យយល់អំពីសភាពការណ៍បាទJe voudrais maintenant passer, comme je vous l'avais indiqué plus tôt, aux déclarations que nous avons entendues de certaines personnes Cham qui ont évoqué des événements à Tlir et qui ont évoqué la présence du chef de district Ko. J'ai bien compris votre déposition selon laquelle ce n'est pas l'alias révolutionnaire que vous avez utilisé lorsque vous étiez à Krochmar, mais en toute équité vis-à-vis de vous, je voudrais vous permettre de réagir à un certain nombre de déclarations. Un certain nombre ont déjà été faites par M. le coprocureur, mais je voudrais plus précisément vous indiquer ce qui a été dit exactement par certains témoins. Je vais commencer tout d'abord par Mme Nosatas, qui a témoigné à l'audience du 28 septembre 2015, et un petit peu après 15h04 et 49 secondes, voilà ce qu'elle dit. Elle évoque d'abord son arrestation dans une maison de Trier, une maison sur pilotis. Et voilà la question qui lui est posée. Votre avocat vous a posé des questions et vous avez dit que le chef de district Hor est venu vous poser des questions. Comment le connaissiez-vous? Sa réponse est la suivante. Je savais que c'était un nouveau chef de district qui venait de l'autre côté rive, de l'autre rive du fleuve. Hor était le chef de district. Je ne me souviens pas du nom de ses adjoints. Peng et le membre s'appelait Chim. Il y avait aussi des soldats dont les noms, dont je ne me souvenais pas des noms. Et d'ailleurs, leur bureau n'était pas loin du fleuve à l'époque. Madame la partie civile, c'est la question qui lui est posée. Madame la partie civile, je voulais savoir comment vous saviez qu'il était le chef de district lorsqu'il est venu voir votre groupe. Sa réponse est la suivante. Je savais qu'il était le chef de district car ce sont les soldats qui me l'ont dit. J'ai donc su qu'il était chef de district Hor, et j'ai su, c'est ainsi que j'ai connu l'identité du chef de district, son adjoint et du membre du district. D'ailleurs, on nous a dit qu'ils étaient responsables du district et que Hor était le chef. Fin de citation. Est-ce que vous avez le souvenir d'avoir été dans une maison non loin du fleuve sur pilotis dans laquelle il y avait des femmes auxquelles on vous aurait présenté comme étant le chef de district Hor? ណែនាំប្រាប់គេថាលោកនឹងជាចៅហ្វាយស្រុកឈ្មោះហូមានអញ្ចឹងទេបាទខ្ញុំបានដឹងទៅទៀតព្រោះតាមរយៈកាលខ្ញុំបានទៅកាលឋានច្រើនជាងព្រោះមន្ត្រីអត់មានមន្ត្រីស្រុកទេព្រោះកាលនោះអត់មានមន្ត្រីទេព្រោះការរស់នៅតាមចល័តបាទខ្ញុំបានជំនឿថាជនណានៅវត្តជនណានៅពាណិជ្ជកម្មជនណាមកនៅតាមឃុំទៅបាននៅមួយកងតបទៅដូចថាបាននៅមកកន្លែងទេព្រោះនៅកាលឋាននោះយើងជិតកងតបយើងដេកនឹងកន្លែងជាមួយប្រជាជនCette même Madame Nosatas, un petit peu avant 15h09, la même journée d'audience, indique une interaction avec Hor, et elle dit Hor, le chef de district, il a dit que j'étais vietnamienne. Et j'ai protesté. J'ai dit non. J'ai dit que j'étais Khmer. Et c'est la troisième fois
La troisième fois que je lui ai dit que j'étais une fille khmer, il a finalement accepté ma réponse. Et on m'a permis d'aller de côté. Et après, d'autres femmes qui venaient de mon village ont dit qu'elles étaient khmer quand on leur a demandé si elles étaient khmer ou cham. Il ne demeurait que 30 d'entre nous à peu près, celles qui avaient dit qu'elles étaient khmer. Fin de citation. Donc, Mme Nosatas part d'une interaction avec Hor, demandant de quelle origine ethnique elle serait. Et pour que ce soit complet, dans le cadre de sa déposition à l'audience, elle a indiqué que les personnes qui disaient qu'elles étaient Cham avaient ensuite été enlevées pour être exécutées. Est-ce que vous avez participer à un triche entre des personnes Cham et Khmer et ordonner l'exécution des personnes d'origine Cham? Le même jour, toujours le 28 septembre 2015, un petit peu après 15h23, Mme Nosatas s'indique qu'il y aurait eu une soupe de préparée à base de porc qui aurait été utilisée comme test pour savoir si elles étaient cham ou pas, compte tenu de l'interdiction de manger du porc pour la religion musulmane. Et voilà ce qu'elle dit. Seul notre groupe, le groupe de 30 femmes, a reçu pour instruction de manger cette soupe. Or, n'a pas mangé la soupe avec nous. Il y avait des soldats là qui nous regardaient et qui voulaient voir, qui vérifiaient si nous mangions la soupe. Et c'est la première fois que j'ai mangé du porc. La question suivante lui est posée. Même si Hor n'a pas mangé la soupe, était-il présent quand on vous a fait manger la soupe? Réponse, oui. Hor était là. Il avait la responsabilité générale. Il y avait aussi le chef, donc. Il y avait Hor, le chef de district et des soldats. Fin de citation. Ma question est donc la suivante. Est-ce que, oui ou non, dans le cadre d'un tri pour savoir si les personnes étaient vraiment khmer, vous avez ordonné la préparation d'une soupe à base de porc et attendu que les personnes mangent cette soupe pour savoir si elles étaient cham ou khmer? Un autre témoin a évoqué un haut, un cauchemar. Il s'agit, je retrouve son pseudonyme, du témoin 2TCW904 dans sa déclaration E3-5196, ORN en français 00274740, ERN en anglais 00223088, ERN en khmer 00204457. Voilà ce qu'il indique. Le bureau de sécurité avait été construit dans ce village sous la direction d'une personne s'appelant Ho, un Cambodgien provenant de l'autre rive du fleuve de la zone centrale.
Cette personne était responsable de l'arrestation de plusieurs Chams. Elle avait arrêté Sim et Han et avait convoqué tous les villageois à se rassembler dans la pagode pour leur expliquer leur tâche. Après la réunion, on a ordonné aux villageois d'apporter leurs vêtements pour aller suivre une formation, mais j'ai refusé et je suis resté chez moi. Je ne les ai jamais revus. Fin de citation. Donc ma question est la suivante. Avez-vous été à l'origine de l'arrestation de plusieurs Chams? Et avez-vous convoqué des villageois dans une pagode pour leur expliquer leur tâche? ដូចជាវណ្ណៈអញ្ចឹងគាត់ជាបងប្អូនជិតផងថាខ្ញុំជាយោធាតំបន់ដូចនេះរឿងនេះក៏រឿងមិនច្បាស់ដូចគ្នាដែរខ្ញុំមិនមែនបានធ្វើអញ្ចឹងទេទេពួកខ្ញុំពេលនោះវិរិយៈពេលនេះខ្ញុំតែទៅនៅថ្មភូមិចៃគ្នាច្រឡាត់ទៅធ្វើការអុកឡុកហើយ Je voudrais maintenant évoquer avec vous la déclaration d'un autre témoin. Il s'agit de 2 TCW 928. C'est une femme Cham qui dit dans sa déclaration E3/5194 ERN en français 00268839 ERN en anglais 00274708 ERN en khmer 00204407. La question est la suivante et on parle de elle évoque les exécutions de Cham. Et voilà la question qui lui est posée. Quel est le responsable Khmer Rouge qui était en charge de ces exécutions? Réponse. C'est le dénommé Ho, chef du district de Krochmar. Il est resté 7 mois sur place pour mener les exécutions. Je ne sais pas s'il est toujours en vie. Fin de citation. Dans ce même PV, elle indique à l'ERN en français le même 00268839 et ça se poursuit sur la page suivante 40. L'ERN en anglais le même donc 00274708 et ça se poursuit sur la page suivante en anglais. Et enfin, en Khmer, toujours la même page, 00204407. Elle explique comment elle a pris la fuite et elle dit « Nous, mon mari et moi, avons pris la fuite dans la forêt car Ho a déclaré qu'il exécuterait tous les 70 couples qu'il avait mariés et je ne savais pas pour quelle raison il a pris cette décision. » Fin de citation. Donc tout à l'heure, je vous avais demandé si vous avez participé à ou eu part, pris part ou organisé des cérémonies de mariage à Chamkarle. Ma première question ici, ce sera, est-ce que vous avez participé au mariage de Cham et d'autres personnes à Krochmar? Première question. Et la deuxième question, est-ce que vous avez déclaré que vous alliez exécuter tous ces couples? Dernière citation d'un témoin que je voudrais vous faire commenter.
Il s'agit de 2TC-W-893, document E3-26-53, ERN en anglais 00-219179. ERN en Khmer 00904397. Et en français, la traduction n'existe que sur une page. Et il s'agit du document E3-9323. Voilà ce que ce témoin indique. Il indique que fin 1978, il a conduit une moto pour le secrétaire de district qui ne savait pas rouler en moto pour l'emmener à une réunion dans le district de Sandan de Kampong Thorn. Ce témoin précise qu'il n'a pas assisté en tant que tel à la réunion, mais qu'il a entendu ce qui se passait. Et voilà ce qu'il dit. À un moment donné, pendant la réunion, Kepok, qui était secrétaire de la zone centrale, dont les représentants venaient tout juste de mettre la main sur la zone orientale dans le cadre d'une violente prise de pouvoir, a demandé au secrétaire du district de Krokshmar quel pourcentage du plan défini par le parti a-t-on réalisé ? Et ce témoin indique que Kepok a ensuite précisé : vous devez d'abord détruire les Chams, des forces mobiles, ce sont tous des traîtres. Fin de citation. Première question : est-ce que vous avez assisté à une réunion dans le district de Sandan de Kampong Thorn, au cours de laquelle Kepok vous aurait interpellé en vous demandant de détruire tous les Chams parce qu'ils étaient des traîtres? Est-ce que il y avait une autre personne du nom de Ho qui était dans le district de Krokshmar? Est-ce que vous avez une explication à pourquoi plusieurs Cham ont indiqué que Ho, chef de district de Krokshmar, avait procédé à des exécutions massives de Cham?
J'en ai terminé de mes questions, Monsieur le Président. Mon confrère Koussamon a quelques questions complémentaires. ខ្ញុំសូមអរគុណលោកវិធានសូមគោរពអង្គជំនុំជម្រះនិងសូមជម្រាបសួរលោកសាក់សីខ្ញុំចង់សួរបញ្ជាក់សំណួរចម្លើយចុងក្រោយរបស់លោកមិញលោកថាលោកស្គាល់ចាមនៅតំបៀងឈូកហ្នឹងតំបៀងឈូកនៅកន្លែងណាដែរឈូកនៅឃុំបឹងស្រុកបរាយខេត្តកំពង់ធំបើជិះឡានតាមផ្លូវទៅតំបៀងឈូកនៅតាមផ្លូវ បងប្អូនអ៊ីស្លាមនៅនឹងពេញហើយបូកការគ្រប់គ្រងភូមិភាគដាក់ផែនការកំទេចនោះអស់បងប្អូនអ៊ីស្លាមនៅនឹងហើយនៅតំបៀងឈូកហ្នឹងលោកមានទំនាក់ទំនងអ្វីឬក៏សមត្ថកិច្ចអ្វីក្នុងការគ្រប់គ្រងនៅតំបៀងឈូកដែរទេ បាទ អត់ទេ ប៉ុន្តែ ខ្ញុំ ដឹង ថា បងប្អូន តាមនៅតាឈូគឺគាត់នៅធម្មតានៅនឹងបាទដូចគ្នាផែនការបោះសម្ផាតទេបើតាមឮពីដើមឲ្យខ្ញុំមិនច្បាស់ទេប៉ុន្តែបូកាពុជសាសមានតែមួយវៀតណាមទេបាទអានោះច្បាស់ហ្មងបើថាជាមួយបងប្អូនអ៊ីស្លាមមានតែមិនឲ្យសូត្រធម៌ឲ្យថ្វាយអង្គមដូចជាខ្មែរមិនឲ្យបួសចឹងឯងប៉ុណ្្នឹងឯងខ្ញុំដឹងតែប៉ុណ្្នឹងទេលោកបាទសូមអរគុណ ខ្ញុំមានសំណួរមួយតាក់ទងទៅនឹងសក្ខីកម្មរបស់លោកកាលពីម្សិលមិញនៅម៉ោង10:46នាទីចុចក្រោមនឹងបន្តិចលោកមានប្រសាសន៍អំពីការទៅធ្វើជាលេខាស្រុកហើយនៅពេលនោះលោកបានបញ្ជាក់អំពីការគ្រប់គ្រងឃុំ2គឺឃុំ លូវៀនិងឃុំចំការដងហើយឃុំដតៃទៀតលោកថាឃុំគេធ្វើការដោយឯករាជ្យដោយខ្លួនគេគឺខ្ញុំចង់សួរលោកថាតើឃុំដែលធ្វើការឯករាជ្យលោកមានប្រសាសន៍មានន័យដូចម្ដេច បងឲ្យទៅធ្វើឃុំ2ពួកខ្ញុំដែរធ្វើថ្មីហ្នឹងមានសមាជិកមួយទៀតទទួលឃុំ3 4ហ្នឹងដល់អញ្ចឹងសក្តិឃុំនៅទីគេដែលជិតជិតហ្នឹងគឺគេឯករាជ្យបានធ្វើការទៅបានហើយដូចថាខ្ញុំទៅធ្វើឃុំ2ដើម្បីចុះការឋានប្រាំ បាទសូមអរគុណសំណួររបស់ខ្ញុំចង់ឲ្យលោកបញ្ជាក់ពីពាក្យថាការងារឯករាជ្យហ្នឹងគឺគេធ្វើអ្វីខ្លះសម្រាប់ឃុំដែលមានការងារឯករាជ្យបាទពេលនោះស្រុកមួយនេះពិសោធន៍ចំការលើអស់មានអីការបោះសម្អាតអីទៀតហើយពួកដែលក្បត់ នឹងថាសេអាហ្នឹងអស់តាំងពីក្រុងលើដូចទៅពួកថ្មីមកពីនេះដីមកគេមកគ្រប់គ្រងរៀបចំឃុំគេទៅហើយយើងចំការលើយើងរៀបចំឃុំខ្លួនឯងដូចទៅបញ្ហាអីដែលរៀបចំហ្នឹងគឺយើងរៀបចំតាមស្គាល់តាមការតំណាក់តំណងដើម្បីការរៀបចំហ្នឹងឲ្យខាងលើចុះទៅចាត់តាំងរៀបចំទៅបាទ លោកមានប្រសាសន៍អំពីការរៀបចំឃុំនឹងលោកចង់និយាយអំពីការចាត់តាំងកម្មាភិបាលឬក៏បុគ្គលិកនៅក្នុងឃុំឬមួយក៏ការរៀបចំអ្វីផ្សេងលោកអាចបញ្ជាក់បានទេបាទលោករៀបចំមេឃុំហើយរៀបចំមេឃុំហើយបានមេឃុំរៀបចំ អនុទៅហើយរៀបចំហើយរៀបចំសហគមន៍សហគមន៍ទៅជាធានសហគមន៍មួយមួយហ្មងបាទពេលនោះរៀបចំសហគមន៍លោកបាទសូមអរគុណចុះតាក់ទងទៅការងារផ្សេងទៀតឧទាហរណ៍ខាងការងារបង្កកានផលឬខាងមហូបអាហារជាដើម
តើឃុំដែលឯករាជ្យហ្នឹងគេធ្វើការដូចម្តេចដែរបាទពេលនោះគឺថាកាលពីមុននឹងដែលថាពួកសេអាហ្នឹងមានការបងប្អូនហូបទៅណាហូបពូតមួយទៅដល់ពេលក្រោយមកគាត់ទៅហូបបាយលាយដែរអត់បានហូបបាយសុទ្ធទេមានបបអីដូចអញ្ចឹងតែណាតើការឋានហូបបបទៅហូបបាយទៅដូចថាធម្មកម្មតាមផលដើម្បីដាំពោតសំខាន់ដាំពោតច្រើនទេដើម្បីបានពោតនឹងលាយជាមួយអង្ករខ្ញុំមិនដឹងថាស្រូវអង្ករនឹងនឹងយកទៅណាទេព្រោះខ្ញុំទៅនឹងមិនដឹងយកទៅណាស្អាប់តែអត់ជាជនអត់បាយទេហ្មងអញ្ចឹងបានប្រជាជនគេធ្វើពាក្យឆ្លោកមួយថាកាលនោះខ្ញុំប្រាប់ថាកថាប្រយ័ត្នគឺថាកុំទាំងកោបរសាកថាធ្វើស្រែនឹងទឹកហូបបាយទៅស្រែនឹងបន្លែហូបបបរបងខ្ញុំថាកុំថាវើយប្រយ័ត្នអើយប៉ណ្ណឹងអីបាទសូមអរគុណតាកតងទៅនឹងការបះបោដែលលោកមានប្រសាសន៍ថាមានការបាញ់ប្រហារអនុស្រុករបស់លោកម្នាក់រងរបួសលោកចាំពីកាលបរិច្ឆេទទេបាទខ្ញុំបាទអត់ចាំទេព្រោះតរិយៈពេលតែរយៈពេលខ្លីហ្នឹងបាទតបានផៃជាមួយខែកន្លះស្រាប់តខ្ញុំនៅកាឋានតគេថាអូអោលបួខ្លាំងបាញ់ពីស្មាទៅបើអត់ចំបេះដូងទេមកត្រូវចាញ់មកណាដូចទៅអោនោះរស់តទៅទុំស្លាប់មុនឆ្នាំហើយកាលឆ្នាំ90ឆ្នាំ90ស្ពតស្លាប់លោកអាចកំណត់នៅការបរិឆេទថាក្នុងអំឡុងពេលបន្ទាប់ពីមានការបាញ់ប្រហារហ្នឹងរហូតមកដល់ពេលដួលរលំរបបកម្ពុជាប្រជាធិបតេយ្យមានរយៈពេលប្រហែលដែរទេតាមខ្ញុំដឹងប្រហែលជា3ខែព្រោះខ្ញុំខាងលើឲ្យមកនៅសុខចំការលើវិញហ្នឹងប្រហែលជាចិត្ត1ខែតាន់បានបច្ចៈខ្លួនទៅបួផងស្របទៅផ្អើលបងប្រជាជនមកហ្នឹងតាក់ម៉ូតូហ្នឹងបានលើសូអឿនហ្នឹងហៅថាណាបងណាសនសែនឲ្យណាបងឲ្យទៅជួយប្រាប់ប្រហែលមកប្រជាជនប្រជាជនថាចូលមកសម្លាប់បោះបោឲ្យព្រោះសុខភាពការខាងណាត្រូវខ្នោសសុខភាពការអត់ល្អទេព្រោះឥឡូវហ្នឹងកងឆ្លោមនឹងទុះទល់គ្នាខ្លះហើយអញ្ចឹងបានឲ្យចូលទៅបង្ហាញថាអត់ស្លាប់ទេខ្ញុំនៅឯងខ្ញុំនៅរស់ទេបងមើលខ្ញុំនៅរស់តើខ្ញុំមានស្លាប់ណាបងប្អូនគូប្អូនតែមិនជឿចិត្តមកក៏លំបាកក៏មិនចង់ឆ្លងមកខាងយើងនេះណាក៏មិនទុកចិត្តយើងទេបងប្អូនបាទសូមអរគុណលោកមានប្រសាសន៍អំពីការបោះបោរបស់ឆ្លោបហើយបាញ់មិញក៏លោកមានប្រសាសន៍តាមទៀតដែរខ្ញុំចង់ដឹងថាតើការបោះបោរនឹងរបស់ឆ្លោបនោះនៅទូទាំងស្រុកដែលលោកគ្រប់គ្រងនោះឬមួយក៏កើតឡើងតែក្នុងតំបន់តូចតូចណាមួយទេបាទអឺដែលដាច់ខ្លួនដែលយើងរៀបចំតបប្រពៃអាវុធហើយហ្នឹងម្លឹងគឺគាត់ទៅចូលព្រៃនៅកន្លែងណាប៉ុនគាត់ថាគេមកប្រាប់ថាតបនោះចូលព្រៃហើយហើយតើគាត់បញ្ជូនទៅរស់នៅក៏ចូលព្រៃដែរដូចតែកំឡុងវាសឹងស្មើគ្នាហើយដូចតែស្រាប់តើបានដល់2 3 4ថ្ងៃរានមកខ្លួនទៅទេមកចំការលើដែរមកអត់មានតបដែរមកទៅទេមកដែរដូចដល់សួរថាអឺមិនមកទៅអីអេខ្ញុំសម្រាប់ដល់ទៅបាត់រានក្នុងតាណាទៀតបាទពេលនោះមកធ្វើការទៅតាំងខ្មាក់គេជំនះមកជំនះមកបើប្រមាណថ្ងៃតបមកនេះផងគំពេតមកដែរមកនៅបោះខ្នោហ្នឹងក៏គេធ្វើអស់ទៅអត់បានអីហ្នឹងបាទលោកមានប្រសាសន៍ផងដែរអំពីការចល័តទីតាំងធ្វើការរបស់លោកផ្ទាល់ក្នុងពេលចុងក្រោយខ្ញុំចង់សួរថាតើខាងណាជាអ្នកគ្រប់គ្រងប្រជាជន
ៅពេលនោះខាងក្រុមរបស់លោកគឺក្រុមកម្ពុជាប្រជាធិបតេយ្យឬខាងក្រុមអ្នកតស៊ូឬក្រុមអ្នកបះបោរឬក្រុមណាមួយដែលលោកអាចបញ្ជាក់ថាជាអ្នកគ្រប់គ្រងប្រជាជននៅពេលនោះបាទកាលនោះប្រជាជនដូចជាត្រីច្បាលព្រឹកព្រឹកព្រឹកដល់នៅអារម្មណ៍គាត់វាមិនស្អាតមកដូច្នេះយើងកំណត់ថាប្រជាជនហ្នឹងមិនពេញចិត្តជាមួយអ្នកដឹកនាំរបស់យើងទាំងអស់នេះទេមិនទទួលយកបានទេដូច្នេះយើងរើសតបទៅគេទៅកាន់អាវុធគឺស្រុកគេទៅកាន់អាវុធដល់ហាត់បានអើទៅនោះ100ទៅនៅ100ខ្ញុំនៅមកនៅទៀតអ្នកនោះលែងឡើងគោកបានណាជំនឿប្រកងតបនោះទៅជាគៀប្រជាជនចុះមករួចប្រមាណគេយកទាំងអស់ដីយកអស់គេនោះគេយកអស់ត្រង់អានាមគេនៅហើយយើងមានគាត់ផ្លោណាមានគាត់ផ្លោណាប្រុសអីចាញ់អស់ហើយបាទអញ្ចឹងតាមដែលលោកមានប្រសាសន៍អំបញ្ញមិញនេះគឺក្នុងអំឡុងពេល3ខែចុងក្រោយការគ្រប់គ្រងនៅតំបន់លោកប្រជាជនក៏ដូចជាទីតាំងភូមិសាស្ត្រគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់អ្នកតស៊ូបះបោប្រឆាំងនឹងរបបកម្ពុជាប្រជាធិបតេយ្យតើអញ្ចឹងត្រឹមត្រូវទេបាទមិនត្រឹមត្រូវទេព្រោះពេលនោះកម្លាំងយើងនៅមានកម្លាំងខ្លាំងជាងព្រោះកម្លាំងយើងនៅខាងមុខក៏មាននៅកណ្ដាលក៏មានដូច្នេះហើយពួកបះបោហ្នឹងវាជាប់នឹងព្រះអង្គុយព្រះអង្គុយហ្នឹងវាជាប់នឹងខ្លួនឆ្មាហើយជាប់នឹងភូមិនឹងដូចជាប់គ្នាហើយចុះពីព្រះអង្គុយមកព្រះនាមទាំងអស់ដូច្នេះគេមិនតន់វាយជុំទ្រីធំទេប៉ុន្តែគេធ្វើជាកោឆ្លប់ហើយអ្នកឡើងច្រើនបាញ់ដូចថាដូចជាសង្គ្រាមទៅផ្ទុះគ្នាទៅហើយអញ្ចឹងបានដល់កងទ័ពគេកំឡុងធំគេគៀប្រជាជនហ្មងដាក់កម្លាំងគៀហ្មងគៀហ្មងគេយកឲ្យមកស្រុកខ្លួនឆ្មាណាអូចំការលើនេះបាទអាហ្នឹងលោកបាទសូមអរគុណលោកសាស័យលោកប្រធានខ្ញុំអរសំណួរសូមអរគុណបាទអរគុណបាទសម្រាប់ការស្ដាប់ប្រតិកម្មសាស័យបានធៀកបានដល់ទីបញ្ចប់ហើយអង្គជំរះអរគុណលោកបានសៀកដែលបានចំណាយពេលវេលាដ៏មានតម្លៃមកផ្ដល់សក្ខីកម្មចំពោះមុខអង្គជំរះក្នុងឋានៈជាសាស្ត្រីក្នុងរយៈពេល2ថ្ងៃកន្លងមកនេះហើយសក្ខីកម្មរបស់លោកនឹងអាចរួមភាកទានក្នុងការស្វែងរកការពុតនៅរឿងក្តីនេះវត្តមានរបស់លោកនៅអវតកលែងមានភាពចាំបាច់ទៀតហើយលោកអាចវិលត្រឡប់ទៅកាន់លំនៅឋានឬក៏គោលដៅណាដែលលោកមានបំណងចង់ទៅបានហើយសូមលោកជួបតែតំណាងល្អមានក្តីសុខសេចក្តីចម្រើនហើយអង្គជំរះក៏សូមអរគុណដែរលោកក៏ដូចបារីមេធាវីប្រឹក្សាសាស្ត្រីឥឡូវនេះការស្ដាប់សកម្មភាពសាស្ត្រីបានធៀបបានចប់ហើយលោកអាចសម្រាកបានហើយហើយប្រកបឲ្យមន្ត្រីរដ្ឋបាលតុលាការរំរួលជាមួយនឹងបុគ្គលិកនៃអង្គភាពគាំពារសាស្ត្រីនិងអ្នកជំនាញក្នុងការជួនលោកបានធៀបវិលត្រឡប់ទៅកាន់លំនៅឋានរបស់គាត់ឬក៏គោលដៅណាដែលគាត់មានបំណងចង់ទៅបានហើយហើយនឹងជាបន្តអញ្ញាធ្វើសម្រាកការស្ដាប់សកម្មភាពសាស្ត្រីដែលមានឋានៈ PTTW 904នៅប្រកបឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាស្ត្រី PTTW 904ចូលមកកាន់កន្លែងផ្ដល់សកម្មភាពនៅក្នុងបន្ទប់សន្មការអញ្ជើញលោកមារីសូមគោរពអាយដាំប្រធានដោយសារខ្ញុំត្រូវធ្វើជាមេធាវីប្រឹក្សារបស់សាកសីបន្ទាប់ថាតើខ្ញុំគួរនៅទីនេះឬក៏ខ្ញុំសម្រាប់ទៅប៉ុណ្ណេះបាទអរគុណបើអញ្ចឹងសូមអង្គុយនៅទីនេះចុះ
tôi tụng một đồng thân lục sạ sấy ta lục mua ấy. Tôm có rút lục thiên trong mùa sau hồ rùm lý. Ồ con lục sau hồ rùm lý ta lục cao nơi ngay khai năm ná lục trăm tế. Nhóm cao nơi năm mùi quán bằng bồn rồi hạ tập răm. Ồ con tì cái lại cầm lục nơi tì cái lại ná. ខ្ញុំបាទនៅភូមិត្រៀពីឃុំត្រៀស្រុកក្រូចឆ្មាខេត្តកំពង់ចាមអរគុណចុះទីលំនៅសពថ្ងៃតើលោកនៅទីកន្លែងណាហើយលោកប្រកបមុខរបរអ្វីដែរសពថ្ងៃខ្ញុំនៅភូមិត្រៀពីឃុំត្រៀស្រុកក្រូចឆ្មាខេត្តកំពង់ចាមហើយមានមុខរបរធ្វើស្រែចម្ការអរគុណចុះ ឪពុកបង្កើតរបស់លោកឈ្មោះអីហើយម្ដាយបង្កើតរបស់លោកឈ្មោះអីឪពុកខ្ញុំឈ្មោះម៉ាត់យូសម្ដាយរបស់ខ្ញុំឈ្មោះទូនីអៃសាអរគុណចុះប្រពន្ធរបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មានអ្នក ប្រពន្ធរបស់ខ្ញុំឈ្មោះអែលអៃសាខ្ញុំមានកូន6នាក់លោកសុខរំលីតាមរបាយការណ៍របស់កលាំជីសំណាការការពិគ្រោះមិញថាតាមសមត្ថភាពដែលលោកអាចដឹងលោកមិនមានចំណងញាតិលោហិតឬក៏ញាតិពុនជាមួយនឹងជនជាប់ចោតទាំងពីររូបលោកនួនជានិងលោកខឹងសំផននិងបុគ្គលទាំងឡាយដែល បានទទួលយកជាភិក្ខុដើមម្ដងរដ្ឋប្រវេណីក្នុងរឿងក្តីនេះទេតើពិតមែនដែរទេបាទពិតមែនហើយលោកកាន់ជំនឿខាងសាសនាអីដែរលោកសុសរំលី ខ្ញុំកាន់សាសនាអ៊ីស្លាមបាទអរគុណឥឡូវនេះអង្គជំរះប្រកបឲ្យកលាមជីសំណាការលោកអែមហុយធ្វើការសរុបរួលណែនាំឲ្យសាក់សីធ្វើសម្បត្តិតាមជំនឿសាសនារបស់គាត់នៅចំពោះមុខអង្គជំនុំជំរះបាទជំរាបសួរលោកសាក់សីជាបន្តទៅនេះខ្ញុំនឹងរៀបចំពិធីសម្បត្តិដល់លោក សូមលោកសាក់សីដាក់បាត់ដៃនៅលើគម្ពីរអាល់កូរ៉ានដែលនោះពីមុខលោកខ្ញុំនឹងអាននូវពាក្យសម្បត់ហើយសូមលោកនិយាយតាមពាក្យសម្បត់នេះតាមខ្ញុំលោកសាក់សីខ្ញុំសូមឆ្លើយតែការពិតដែលខ្ញុំបានឃើញបានឮបានដឹងនិងបានចាំផ្ទាល់ក្នុងនាមខ្ញុំជាអ្នកកាន់សាសនាអ៊ីស្លាម ដែលមានអាឡោះជាម្ចាស់តែមួយនិងអូហាំម៉ាត់ជាបម្រើរបស់អាឡោះនិងមានគម្ពីរអាល់កូអានជាសម្ដីរបស់អាឡោះដែលជាគោលសម្រាប់យើងខ្ញុំអនុវត្តតាមខ្ញុំសូមស្បត់ដោយមានគម្ពីរអាល់កូអាននៅពីមុខខ្ញុំស្រាប់អល់ឡោហ៊ីបិលឡាហ៊ី បញ្ជាក់ថាអ្វីៗដែលខ្ញុំនិយាយសុទ្ធតែជាការពិតទាំងអស់សូមសាក់សីអានតាមខ្ញុំសូមឆ្លើយតែការពិតដែលខ្ញុំបានឃើញបានឮបានដឹងនិងបានចាំផ្ទាល់ក្នុងនាមខ្ញុំជាអ្នកកាន់សាសនាអ៊ីស្លាមដែលមានអល់ឡោះជាម្ចាស់តែមួយនិងមូហាំម៉ាត់ជាបម្រើរបស់អល់ឡោះ នឹងមានគម្ពីរអាល់កូរ៉ានជាគម្ពីររបស់អល់ឡោះដែលជាគោលសម្រាប់យើងខ្ញុំអនុវត្តតាមខ្ញុំសូមស្បត់ដោយមានគម្ពីរអាល់កូរ៉ាននៅពីមុខខ្ញុំស្រាប់វល្លោហ៊ី
វ៉ាប៊ីឡាហេបញ្ជាក់ថាអ្វីអ្វីដែលខ្ញុំនិយាយសុទ្ធតែជាការពិតទាំងអស់សូមអរគុណបាទអរគុណជាបន្តទៅនេះអង្គមេសូមប្រាប់អំពីសិទ្ធិនិងកណិកិច្ចក្នុងឋានៈលោកជាស័ក្តិសិទ្ធិនៃចំពោះមុខអង្គមេអំពីសិទ្ធិលោកសុសរំលីក្នុងឋានៈលោកជាស័ក្តិសិទ្ធិនៅក្នុងកិច្ចដំណើរការសកម្មការចំពោះមុខអង្គជំនះនេះលោកអាចបដិសេធក្នុងការឆ្លើយតបនៅសំណួរឬការធ្វើអត្ថាធិប្បាយណាមួយឬច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងមានន័យថាដោយសារតែចម្លើយឬអំណះអំណាងនោះនាំឲ្យលោកនឹងត្រូវទទួលរងការចោទប្រកាន់អំពីករណីយកិច្ចលោកសុសរំលីក្នុងឋានៈលោកជាស័ក្តិសិទ្ធិត្រូវផ្ដល់តក្កកម្មក្នុងកិច្ចដំណើរការចំពោះមុខអង្គជំនះនេះត្រូវតែឆ្លើយតបទៅរាល់សំណួរទាំងឡាយដែលភាគីឬជាក្រុមនៃអង្គជំនះសួរចំពោះលោកលើកលែងតែសំណួរណាដែលនាំឲ្យចម្លើយតបរបស់លោកឬការធ្វើអត្ថាធិប្បាយរបស់លោកនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងដោយយើងបានប្រាប់អំពីសិទ្ធិរបស់ស័ក្តិសិទ្ធិរួចហើយអ្ហ្មងមិញនេះហើយក្នុងឋានៈជាស័ក្តិសិទ្ធិត្រូវតែឆ្លើយតែការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬជាក្រុមនៃអង្គជំនះសួរចំពោះលោកលោកសុសរំលីតើលោកធ្លាប់បានផ្ដល់សក្ខីកម្មឬក៏ផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យសហជក្រមស៊ើបអង្កេតដែរឬទេក្នុងរយៈពេលកន្លងប្រមាណឆ្នាំកន្លងមកនេះហើយបើសិនបើមានធ្វើប្រមាណដងធ្វើនៅកន្លែងណានៅពេលណាបាទខ្ញុំសូមជម្រាបថាខ្ញុំធ្លាប់ផ្ដល់សក្ខីកម្មដល់ការស៊ើបអង្កេតនោះចំនួន3ដងពីរដងនៅផ្ទះរបស់ខ្ញុំមួយដងនៅកំពង់ចាមក្រុងកំពង់ចាមបាទអរគុណហើយនៅមុនពេលចូលមកចំពោះមុខអង្គជំនះនៅពេលនេះតើលោកបានពិនិត្យមើលឬក៏បានអាននៅកំណត់ហេតុដែលលោកបានផ្ដល់សក្ខីកម្មចំពោះមុខអ្នកស៊ើបអង្កេតកាលពីមុនចំនួន3ដងនៅផ្ទះរបស់លោកនិងនៅក្រុងកំពង់ចាមដើម្បីរំលឹកការចងចាំដែរឬទេបានខ្ញុំបានអានបាទអរគុណហើយតាមសមត្ថភាពរបស់លោកអាចដឹងនឹងចងចាំថាតើលោកអាចបញ្ជាក់បានដែរទេថាកំណត់ហេតុស្ដាប់ចម្លើយដែលលោកបានអានដើម្បីរំលឹកការចងចាំគឺពិតជាត្រឹមត្រូវសមស្របទីសង្វាក់គ្នាទៅនឹងចម្លើយដែលលោកបានផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតកាលពីពេល3ដងកាលពីពេលមុននោះដែរឬទេភាគច្រើនស៊ីសង្វាក់តែមានចំនួនខ្លះមិនទាន់ស៊ីសង្វាក់បាទអរគុណហើយក្នុងការសួរដេញដោលសាក់សៃរំនេះអនុវត្តតាមវិធាន91ស្ទួននៃវិធានផ្ទៃក្នុងអង្គជំរះផ្ដល់វិធានការជូនទៅថាបរិញ្ញាសួរដេញដោលសាក់សៃសុខរំលីមុនភិគីតតេទៀតនៅរឿងក្តីសូមជើញលោកវិធានកូពេThank you, Mr. President. Although I'm not entirely sure as to why the witness has sought counsel, of course, that is completely up to him. But what I do find problematic is that he is being assisted by the same counsel as previous witness. And you might recall that only an hour ago my colleague Dr. Upon the defense team confronted the previous witness with the statement of his witness who is now before you. So there does seem to be a conflict of interest. Mr. Duc Parry. So I'm not quite sure whether it would be appropriate for this particular witness to be assisted by the same counsel. សាក់សីរូបនេះត្រូវគួរទទួលបាននៅជំនួយការពីមេធាវីប្រឹក្សាតែមួយឬក៏យ៉ាងណា
បាទអរគុណលោកមតិរបស់លោកមេធាវីបៃតងកូពេជួបបញ្ហានេះ việc thân được nông dân thàn là phía mũi đại từ phía nền phía chạy mà phòng đá đời việc tiếp từ nâng cả lực lượng đội bóng bị từ bị cúp bì để cho nên đời xa bành hà đi khó hay bị lìa có chết đòn bị là chụp tầm lại hỏi hỏi đá để cho nên ông nhận lại tầm lại thà sạm là cả nơi thằng ngày ní cứ tầm lại tầm ní hay sạm là cá lực từ bàn to thừa nơi thằng ngày say để chấp đầu bị mong ប្រព័ន្ធព្រឹកទៅហើយនៅថ្ងៃស្អែកនេះគឺថ្ងៃទី9ខែតុលាឆ្នាំ2015ហើយអង្គជំរះនឹងបន្តធ្វើសកម្មភាពស័ក្តិសិទ្ធិរូបនេះហើយនឹងមានស័ក្តិសិទ្ធិបំរុងមួយរូបទៀតគឺពីទីទីដែលវាយុបំពួនរយកៅ6ពាក់ព័ន្ធអង្គហេតុការដ្ឋានទំនុកទៅផ្ទះថ្មនេះគឺជាស័ក្តិសិទ្ធិបំរុងហើយសូមភាគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាកំណត់នេះហើយដែលឡែកបញ្ហានេះអង្គជំរះនឹងជម្រាបជូន ភិគីពាក់ព័ន្ធដោយដោះស្រាយឲ្យបានមុនពេលអង្គជំរះដំណើរការសកម្មការស្ដាប់សកម្មការស្ដាប់សកម្មការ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 សកម